ាលាឧទ្ធរក៏ហៅលោកកឹមសុខាទៅបំភ្លឺនៅថ្ងៃទី4កក្កដាពីករណីដែលលោកមិនទៅបង្ហាញខ្លួននៅសាលាដំបូងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងជាថ្មីថាកម្ពុជាគ្មានវិបត្តិនយោបាយសាលាដំបូងខេត្តកោះកុងនឹងប្រកាសលទ្ធផលសវនាការសមាជិកអង្គការចលនាមេដាធម្មជាតិ3នាក់នៅថ្ងៃទី1ខែកក្កដារបាយការណ៍ថ្មីមួយបង្ហាញថាប្រជាពលរដ្ឋជាង 30,000 គ្រួសាររងផលប៉ះពាល់ដោយសារដីសម្បត្តិសេដ្ឋកិច្ចនៅទូទាំងប្រទេសនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី28ខែមិថុនាឆ្នាំ2016បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាលោកអ្នកនាងជាទីមេត្រីសាលាឧទ្ធរកោះហៅលោកកឹមសុខាឲ្យចូលរួមសវនាការនៅសាលាឧទ្ធរនៅព្រឹកថ្ងៃទី4ខែកក្កដាតាក់ទងនឹងការដែលលោកមិនបានទៅបង្ហាញខ្លួនតាមការកោះហៅរបស់សាលាដំបងកាលពីពេលកន្លងទៅមេធាវីម្នាក់ក្នុងចំណោមក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាគឺលោកសំសុគង្គមានប្រសាសន៍ថាសវនាការដែលនឹងធ្វើឡើងនៅពេលខាងមុខនេះគឺបន្ទាប់ពីក្រុមមេធាវីបានដាក់ពាក្យបណ្ដឹងមួយទៅសភាស៊ើបសួរនៃសាលាឧទ្ធរកាលពីថ្ងៃទី17ខែមិថុនាក្រុមមេធាវីបានស្នើឲ្យមុខភាពឬឲ្យទុកជាមិនបានការនៅនីតិវិធីរបស់សមត្ថកិច្ចនិងរបស់សាលាដំបងរាជធានីភ្នំពេញលោកសំសុគង្គឲ្យដឹងទៀតថាមកទល់នឹងពេលនេះក្រុមមេធាវីកំពុងសិក្សាផ្នែកច្បាប់និងរង់ចាំការសម្រេចរបស់លោកកឹមសុខាថាតើនឹងចូលខ្លួនឬមិនចូលខ្លួនព្រះរាជអាជ្ញានៃសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់លោកកឹមសុខាថាបានប្រព្រឹត្តបទល្មើសជាក់ស្ដែងដោយសារលោកបានបដិសេធមិនចូលខ្លួនទៅបំភ្លឺចំនួន2លើកក្នុងសំណុំរឿងសញ្ចារកម្មពាក់ព័ន្ធនឹងនាងខុមច័ន្ទដារាទីហៅស្រីមុំករណីចោទប្រកាន់ពីបទល្មើសជាក់ស្ដែងនេះលោកកឹមសុខាបានសម្រេចស្នាក់នៅតែក្នុងទីស្នាក់ការគណៈបកសង្គ្រោះជាតិអស់រយៈពេលជាង1ខែមកហើយក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានសម្រេចមិនចូលប្រជុំសភាដោយទាមទារឲ្យគណៈបកកាន់អំណាចទម្លាក់ចោលការចោទប្រកាន់នានាចំពោះសកម្មជននិងមន្ត្រីបកនេះដោយរួមទាំងសំណុំរឿងលោកកឹមសុខានិងអ្នកពាក់ព័ន្ធផងលោកកឹមសុខាសរសេរលើទំព័រ Facebook របស់លោកនៅថ្ងៃអង្គារនេះថាមន្ត្រីជាន់ខ្ពស់បានដឹកនាំប្រតិភូនៃគណៈបកសង្គ្រោះជាតិទៅចូលប្រជុំជាមួយលោកសំរៀងស៊ីនៅទីក្រុងម៉ានីលនៃប្រទេសហ្វីលីពីនដើម្បីពិភាក្សាអំពីបញ្ហាប្រឈមនានារបស់គណៈបកនេះនិងការស្វែងរកដំណោះស្រាយបាទលោកនាងជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ជាថ្មីថាកម្ពុជាគ្មានវិបត្តិនយោបាយទេមានតែរឿងបុគ្គលលោកប្រមានបរទេសនិងសង្គមស៊ីវិលកុំឲ្យភ្ជាប់ខ្លួនទៅនឹងរឿងបុគ្គលល្មើសច្បាប់ក៏ប៉ុន្តែផ្ទុយពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីគណៈបកប្រឆាំងនៅតែចាត់ទុកថារឿងរ៉ាវដែលកើតឡើងទាំងអនបានមកនេះគឺជាវិបត្តិនយោបាយព្រោះវាប៉ះពាល់ដល់អភ័យឯកសិទ្ធិអ្នកតំណាងរាស្ត្រនិងគណៈបកសង្គ្រោះជាតិបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍ព័ត៌មាននេះរបស់លោកប្រាជ្ញាលោកហ៊ុនសែនថ្លែងក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាក្នុងពិធីប្រពខូបលើកទី65នៃការបង្កើតគណៈបកប្រជាជនកម្ពុជាថាអ្វីដែលកាត់ឡើងនៅពេលនេះព្រោះតែបុគ្គលផ្ទាល់ខ្លួនមួយចំនួនបានប្រព្រឹត្តខុសច្បាប់នៅកម្ពុជាពុំមានវិបត្តិនយោបាយវិបត្តិអ្វីនោះឡើយការខិតខំប្រកបប្រកាសរបស់មនុស្សខ្លះថាកម្ពុជាកំពុងមានវិបត្តិឬកម្ដៅនយោបាយនោះ
គឺក្នុងឧបាយកលទុច្ចរិតប៉ុនប៉ងបំផន់មតិសាធារណៈប៉ុណ្ណោះវាពិតជាវិបត្តិតល់ខ្លួនរបស់មនុស្សមួយចំនួនតូចដែលបានប្រព្រឹត្តខុសបំពានច្បាប់ហើយត្រូវបានប្រជុំប្រកាន់តាមផ្លូវតុលាការនេះមិនមែនជាបញ្ហានយោបាយនោះទេថ្លែងនឹងចំពោះអ្នកគាំទ្រគណបកប្រជាជនកម្ពុជាប្រមាណ 10,000 នាក់ដែលមានប្រមុខការទូតប្រទេសមួយចំនួនចូលរួមនៅទីស្នាក់ការកណ្ដាលគណបកប្រជាជនកម្ពុជានាខណ្ឌចំការមនរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី28ខែមិថុនាលោកហ៊ុនសែនស្នើទៅបរទេសមួយចំនួនកុំលូកដៃចូលការអនុវត្តច្បាប់របស់ប្រទេសកម្ពុជានិងត្រូវស្វែងយល់ពីស្ថានភាពកម្ពុជាឲ្យបានច្បាស់លាស់យើងសង្ឃឹមថាមជ្ឈដ្ឋានបរទេសមួយចំនួនដែលមិនបានយល់អំពីសភាពការពិតនៅកម្ពុជាសូមបន្តស្វែងយល់ឲ្យបានច្បាស់លាស់ត្រឹមត្រូវនិងផ្ដល់នៅការគ្រប់គ្រងចំពោះដំណើរការជាវិជ្ជមាននៃការអនុវត្តនីតិរដ្ឋរបស់កម្ពុជាជាមួយនឹងការគោរពដល់អធិបតេយ្យរបស់កម្ពុជាប្រតិកម្មរបស់លោកហ៊ុនសែននៅពេលនេះស្របពេលដែលថ្នាក់ដឹកនាំស្ថាប័នអន្តរជាតិប្រមុខការទូតមួយចំនួនដែលតែងតែនាំគ្នាទៅជួបលោកកឹមសុខានៅទីស្នាក់ការកណ្ដាលគណបក្សសង្គ្រោះជាតិនិយាយពីស្ថានភាពនយោបាយនិងដំណោះស្រាយនយោបាយលោកកុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel យល់ថារឿងរ៉ាវដែលកើតឡើងនៅពេលនេះគឺឈានដល់វិបត្តិនយោបាយហើយព្រោះតំណាងរាជគណបក្សមួយក្នុងចំណោមគណបក្ស2នៅក្នុងរដ្ឋសភាកំពុងរងការរំលោភបំពានអភ័យឯកសិទ្ធចំពោះការប្រមានមិនឲ្យសង្គមស៊ីវិលភ្ជាប់ខ្លួនទាក់ទងរឿងនេះលោកកុលបញ្ញាថានេះជាការគំរាមកំហែងដល់សង្គមស៊ីវិលយើងមានការព្រួយបារម្ភដែរដោយសារតែរឿងការអនុវត្តច្បាប់ហ្នឹងវាអត់បានបានន័យថាយើងអត់សង្ឃឹមយើងអត់អាចគិតទឹកមុនបានថាតើការអនុវត្តច្បាប់ហ្នឹងយកគំរូស្តង់ដារពីម៉េចយកមកអនុវត្តដើម្បីដាក់ទោសដាក់វិន័យទៅលើអ្នកធ្វើកិច្ចការងារខាងអង្គការសង្គមស៊ីវិលអីណាទុយពីការលើកឡើងរបស់លោកហ៊ុនសែនសង្គមស៊ីវិលជាតិអន្តរជាតិសហភាពអឺរ៉ុបនិងអង្គការសហប្រជាជាតិបង្ហាញការព្រួយបារម្ភចំពោះស្ថានភាពនយោបាយកម្ពុជានៅពេលនេះនិងស្នើគណៈបកទាំង2វិលចូលតុចរចាចំណាយប្រធានក្រុមតំណាងរាជគណៈបកសង្គ្រោះជាលោកសុនឆៃក៏មិនយល់ស្របទៅនឹងការលើកឡើងរបស់លោកហ៊ុនសែនដែរលោកយល់ថាការប្រមានរបស់លោកហ៊ុនសែនមិនមានប្រសិទ្ធភាពទេទៅការទទួលស្គាល់បញ្ហាពីដំណាក់ប្រតិកម្មអំណាចទើបយើងអាចនឹងដោះស្រាយបញ្ហាបានហើយនៅតែមិនទាន់ទទួលស្គាល់ការជារបបគលនោះខ្ញុំយល់ថាភាពស្មុគស្មាញនេះនៅតែបន្តទៅទៀតទេបាទចាប់ដើមខ្ញុំប្រាជ្ញជឿទ្រទោអាស៊ីសេរីភ្នំពេញបាទលោកនាយនាងជាទីមេត្រីឆ្លៀតឱកាសក្នុងពិធីជួបជុំប្រឹកមិញនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញជំហរជាថ្មីថាកម្ពុជាមិនលូកដៃចូលក្នុងចំនួននៅសមុទ្រចិនខាងត្បូងឡើយបាទក្នុងពីមីតិញរំលឹកខួប65ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី28មិថុនានេះនៅចំពោះមុខប្រមុខការទូតនានាជាពិសេសប្រមុខការទូតប្រទេសចិននិងវៀតណាមដែលជាប្រទេសជាប់ពាក់ព័ន្ធក្នុងចំនួនសមុទ្រចិនខាងត្បូងលោកហ៊ុនសែនប្រកាសថាគណៈបកប្រជាជនកម្ពុជា
ចាត់ទុកបញ្ហាសមុទ្រចិនខាងត្បូងជាបញ្ហាអធិបតេយ្យរវាងបណ្ដាប្រទេសដែលមានការពាក់ព័ន្ធក្នុងចំនួនមិនមែនជាបញ្ហារវាងប្រទេសចិននិងសមាគមអាស៊ាននោះទេលោកហ៊ុនសែនជំរុញឲ្យបណ្ដាប្រទេសដែលមានការពាក់ព័ន្ធដោះស្រាយបញ្ហាជាមួយគ្នាដោយសន្តិវិធីហើយថាអាស៊ានគ្មានលទ្ធភាពធ្វើជំនួសឲ្យប្រទេសជាប់ពាក់ព័ន្ធក្នុងជំនួសនោះទេលោកថាអាស៊ានមានកិច្ចការច្រើនណាស់ដែលត្រូវធ្វើលោកហ៊ុនសែនបញ្ជាក់ថាកម្ពុជានឹងប្រឆាំងចំពោះការចេញសេចក្តីថ្លែងការណ៍រួមណាមួយរបស់អាស៊ានដែលគាំទ្រសាលដីការបស់តុលាការមជ្ឈត្តការពាក់ព័ន្ធនឹងចំនួននៅសមុទ្រចិនខាងត្បូងដោយសារកម្ពុជាចាត់ទុកថាវាគឺជាការខុបខិតនយោបាយដ៏អាក្រក់បំផុតដែលអាចនាំទៅដល់ការបែកបាក់រវាងប្រទេសអាស៊ានគ្នាឯងផងព្រមទាំងរវាងអាស៊ាននិងចិនផងបាទលោកនាងជាទីមេត្រីអគ្គលេខាធិការនៃអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាលោកសួនប៊ុនសាក់អះអាងថាគំនិតរបស់មន្ត្រីឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam ដែលចង់ឲ្យមានការស៊ើបអង្កេតឡើងវិញករណីគប់ក្របបែកមុខរដ្ឋសភាកាលពីឆ្នាំ1997គឺជារឿងត្រឹមត្រូវបាទកាលពីថ្ងៃទី28ខែមិថុនាកន្លងទៅ Brett Adam បានថ្លែងនៅក្នុងវេទិកាសាធារណៈរបស់ពលរដ្ឋខ្មែរអាមេរិកាំងមួយនៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាថាលោកនឹងជួយសរសេរញត្តិឲ្យពលរដ្ឋខ្មែរអាមេរិកាំងដើម្បីស្នើឲ្យភ្នាក់ងារស៊ើបការណ៍សហព័ន្ធអាមេរិកឬ FBI បើកការស៊ើបអង្កេតឡើងវិញនៅករណីគប់ក្របបែកដៃចំនួន4គ្រាប់លើបាតុកម្មរបស់គណៈបក្សសមរង្ស៊ីកាលពីឆ្នាំ1997មុខអតីតមន្ត្រីអគាររដ្ឋសភាកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានសរសេរលិខិតជំហរមួយចោទប្រកាន់សកម្មភាពរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ថាជាអង្គការវិធងសនាអន្តរជាតិប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាបាទទោះជាយ៉ាងណាក៏ដោយលោកសួនប៊ុនសាអះអាងថាបញ្ហាសិទ្ធិមនុស្សគឺជាបញ្ហាសកលដែលសហគមន៍អន្តរជាតិមានសិទ្ធិពិនិត្យនិងតាមដានហើយជំរុញឲ្យការស្វែងរកយុត្តិធម៌ឬករណីរំលោភសិទ្ធិមនុស្សទាំងឡាយកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997ក្របបៃដៃចំនួន4ក្របបានគប់ទៅលើក្រុមបាតកោដឹកនាំដោយលោកសំរងស៊ីនៅមុខអតីតមន្ត្រីរដ្ឋសភាដែលបាតកម្មពេលនោះប្រឆាំងប្រព័ន្ធលាការពុករលួយអក្រកម្មគប់ក្របបែកនៅពេលនោះបណ្ដាលឲ្យមនុស្ស16នាក់ស្លាប់ហើយជាង100នាក់ផ្សេងទៀតរងរបួសបាទនៅខេត្តកោះកុងឯនោះវិញសាលាដំបងខេត្តបានបញ្ចប់សវនាការហើយទៅលើសំណុំរឿងរបស់សកម្មជនបរិស្ថានចំនួន3នាក់ដោយនឹងប្រកាសសាលក្រមនៅថ្ងៃទី1ខែកក្កដាខាងមុខនេះសវនាការនេះគឺមានការដេញដោលរយៈពេល2ថ្ងៃពេញភាគីក្រុមហ៊ុន Direct Access ជាដើមបណ្ដឹងបានទាមទារឲ្យជន់ជាប់ចោតទាំង3រូបផ្ដាល់សំណងខូចខាតដល់ក្រុមហ៊ុនចំនួន $100,000សហរដ្ឋអាមេរិកនិងស្នើឲ្យតុលាការចោតប្រកាន់អ្នកទាំងនោះក៏ប៉ុន្តែមន្ត្រីអង្គការ Liga do ប្រចាំខេត្តកោះកុងលោកអិនគុងចិត្តដែលបានតាមដានសវនាការនោះមានប្រសាសន៍ថាសាក្សីរបស់ភាគីជន់ជាប់ចោតចំនួន20អ្នកទៀតដែលបានចូលខ្លួនតែ9អ្នកដោយ11អ្នកទៀតបានអវត្តមានដោយហេតុផលថាពួកគេនៅឆ្ងាយនិងខ្វះមធ្យោបាយចូលរួមសាក្សីទាំងនោះបានប្រាប់អង្គជំនុំជម្រះថាជន់ជាប់ចោតមិនបានគម្រាមកំហែងនិងបញ្ជាឲ្យអ្នកបើកសាឡុងដឹកខ្សាច់បញ្ឈប់សកម្មភាពបូមខ្សាច់នោះទេក៏ប៉ុន្តែមេធាវីជន់ជាប់ចោតបានការពារថាកូនក្តីរបស់គាត់ពុំមានចេតនាក្នុងការប្រព្រឹត្តអំពើគម្រាមកំហែងនោះទេហើយសកម្មភាពនេះគឺដើម្បីប្រយោជន៍សង្គមនិងប្រយោជន៍ការពារបរិស្ថានតែប៉ុណ្ណោះ
ជនជាប់ចោទទាំង3គឺជាសកម្មជនអង្គការចលនាធម្មជាតិដែលចលនាមេដាធម្មជាតិដែលតែងតែប្រឆាំងការតវ៉ាបូមខ្សាច់និងការសាងសង់ទំនប់វារីអគ្គិសនីតំបន់អរ៉ែងក្នុងបុព្វហេតុការពារបរិស្ថានជនទាំង3រូបនោះមានឈ្មោះសាន់ម៉ាឡាត្រីសុវិគានិងស៊ឹមសំណាងពួកគេត្រូវបានតុលាការខេត្តកោះកុងឃុំខ្លួនកាលពីខែសីហាឆ្នាំ2015ដោយចោទពីបទគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដែលភ្ជាប់នៅបញ្ជាអវ័យមួយតាមមាត្រា424នៃក្រមព្រហ្មទណ្ឌដែលប្រព្រឹត្តនៅចំណុចព្រែកអណ្ដូងឃុំអណ្ដូងទឹកស្រុកបន្ទុំសាគរបាទនៅខាងក្រៅរបងតុលាការវិញក្រុមប្រជាពលរដ្ឋមកពីតាមសហគមន៍ដែលមានទំនាស់ដីធ្លីគឺសហគមន៍នេសាទនិងសហគមន៍ការពារបរិស្ថានជាតិ100នាក់មកពីស្រុកថ្មបាំងស្រុកស្រែអំបិលស្រុកកោះកុងនិងស្រុកគិរីសាគរជាដើមបានទៅប្រមូលផ្ដុំគ្នាលើកបដាតវ៉ាទោះបីជាមានភ្លៀងធ្លាក់យ៉ាងណាក៏ដោយពួកគាត់អំពាវនាវឲ្យសាលាដំបងខេត្តកោះកុងពិចារណាទម្លាក់ចោលបទចោទនិងដោះលែងសកម្មជនការពារបរិស្ថានទាំង3នាក់ឲ្យមានសេរីភាពឡើងវិញបាទលោកនាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគជបគ្រងនឹងបញ្ចេញម៉ាស៊ីនកុំព្យូទ័រជាង 2,000 គ្រឿងនៅតាមការិយាល័យទូទាំងប្រទេសដើម្បីបម្រើឲ្យការចុះឈ្មោះបោះឆ្នោតដែលនឹងត្រូវចាប់ផ្ដើមក្នុងរយៈពេល3ខែខាងមុខទៀតនេះមន្ត្រីនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាឲ្យដឹងនៅថ្ងៃទី28ខែមិថុនាថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកំពុងពន្លឿនកិច្ចការរបស់ខ្លួនទាំងដំណើរការចុះឈ្មោះនិងជ្រើសរើសអ្នកបម្រើការសម្រាប់ការចុះឈ្មោះជាង 7,000 អ្នកនៅតាមការិយាល័យទូទាំងប្រទេសលោកបន្តថាក្នុងអាណត្តិនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងប្រើប្រាស់បញ្ជីចុះឈ្មោះបោះឆ្នោតថ្មីទាំងស្រុងបន្ថែមពីលើនេះការបោះឆ្នោតទាំងជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017និងបោះឆ្នោតជាតិនៅឆ្នាំ2018គឺបញ្ជីបោះឆ្នោតនឹងប្រើប្រាស់តាមរយៈការចុះឈ្មោះដោយម៉ាស៊ីនកុំព្យូទ័រទាំងស្រុងលោកហងពុធាឲ្យដឹងថាមកទល់នឹងពេលនេះទាំងសហគមន៍អឺរ៉ុបដែលសន្យាផ្ដល់ម៉ាស៊ីនកុំព្យូទ័រនិងអង្គការ UNNOP ដែលជាអ្នកដេញថ្លៃលើសម្ភារៈប្រើប្រាស់ទាំងនេះបានផ្ដល់ព័ត៌មានជាក់លាក់ហើយថាយ៉ាងយូរបំផុតក្នុងពាក់កណ្ដាលខែកកដានេះនឹងត្រូវបញ្ជូនសម្ភារៈទាំងនោះមកដល់កម្ពុជាជំវិញដំណើរការនៃការចុះឈ្មោះសម្រាប់ការបោះឆ្នោតក្នុងអាណត្តិនេះលោកហងពុធាបញ្យល់ថាអ្នកដែលចុះឈ្មោះបានទី1ត្រូវមានអត្តសញ្ញាណប័ណ្ណជាតិខ្មែរទី2បើពុំមានអត្តសញ្ញាណប័ណ្ណទេគឺត្រូវទៅស្នើសុំលិខិតបញ្ជាក់ទីលំនៅដែលកំពុងស្នាក់នៅហើយទី3បើពុំមានទាំងអត្តសញ្ញាណប័ណ្ណនិងលិខិតបញ្ជាក់ទីលំនៅទេអ្នកចុះឈ្មោះបោះឆ្នោតអាចសុំឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើឲ្យចុះឈ្មោះបោះឆ្នោតបានក្រៅពីនេះចំពោះព្រះសង្ឃវិញបើពុំមានអត្តសញ្ញាណប័ណ្ណទេព្រះសង្ឃអាចប្រើប្រាស់សម្បត្តិកំណើតឬស្នើសុំលិខិតបញ្ជាក់ពីគ្រូចៅអធិការវត្តទៅអាជ្ញាធរឃុំសង្កាត់ដែលព្រះសង្ឃកំពុងគង់នៅនោះបានបាទលោកនាងជាទីមេត្រីវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាចេញផ្សាយរបាយការណ៍ស្រាវជ្រាវរបស់ខ្លួនដែលមានចំណងជើងថាការវិភាគស្ថិតិស្ដីពីសម្បត្តិដីសេដ្ឋកិច្ចនៅកម្ពុជានៅព្រឹកថ្ងៃទី28មិថុនានេះការស្រាវជ្រាវបង្ហាញថាប្រជាពលរដ្ឋជាង 30,000 គ្រួសារនៅទូទាំងប្រទេសកម្ពុជារងផលប៉ះពាល់ពីសម្បត្តិដីសេដ្ឋកិច្ចនេះបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍នេះរបស់លោកយ៉ងច័ន្ទដារាវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជារកឃើញថា
សម្បទានដីសេដ្ឋកិច្ចជាមូលហេតុនៃវិវាទដីធ្លីនៅក្នុងខេត្តចំនួន18ដែលប៉ះពាល់ដល់ប្រជាពលរដ្ឋជាង 35,000 គ្រួសាររបាយការណ៍សិក្សាស្រាវជ្រាវគម្រាស់ជាង30ទំព័រនៃអង្គការមួយនេះបញ្ជាក់ទៀតថាមានសម្បទានដីសេដ្ឋកិច្ចជិត160ក្រុមហ៊ុនគឺជាមូលហេតុនៃដំណក់ដីធ្លីហើយមានករណីវិវាទតែជាង 26% តែប៉ុណ្ណោះដែលត្រូវបានដោះស្រាយចប់សព្វគ្រប់ចំណែកវិវាទជាង 40% ផ្សេងទៀតនៅមិនទាន់មានដំណោះស្រាយនៅឡើយនិងជាង 30% ផ្សេងទៀតត្រូវបានដោះស្រាយដោយផ្នែករបាយការណ៍នេះធ្វើឡើងដោយផ្អែកលើប្រភពគេហទំព័ររបស់ក្រសួងកសិកម្មគេហទំព័រសិទ្ធិ .org សាលាខេត្តនានាបណ្ដាញអង្គការមិនមែនរដ្ឋាភិបាលសារព័ត៌មានជាតិនិងអន្តរជាតិសៀវភៅព្រះរាជកិច្ចនិងការចុះសិក្សាដោយផ្ទាល់ហើយទិន្នន័យដែលយកមកប្រើគឺជាទិន្នន័យសម្បទានដីសេដ្ឋកិច្ចរបស់រដ្ឋាភិបាលចាប់ពីឆ្នាំ1995មកដល់ឆ្នាំ2015នាយកប្រតិបត្តិអង្គការវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាបណ្ឌិតទឹកវណ្ណារាមានប្រសាសន៍ថាការរកឃើញនេះនឹងជួយបង្ហាញនិន្នាការសម្បទានដីសេដ្ឋកិច្ចនៅកម្ពុជានិងអាចឲ្យគេកំណត់បាននូវក្តីកង្វល់របស់ប្រជាសហគមន៍ដែលរងផលប៉ះពាល់ដោយផ្ទាល់ពីសម្បទានដីសេដ្ឋកិច្ចមន្ត្រីតំណាងក្រសួងបរិស្ថានលោកស៊ីរ៉ាមូនីបានប្រតិកម្មចំពោះរបាយការណ៍នេះថាមិនបានឆ្លុះបញ្ចាំងពីទស្សនវិជ្ជាជាក់ស្ដែងនៅពេលបច្ចុប្បន្នលោកថាទិន្នន័យមួយចំនួនមានភាពខ្វះចន្លោះនិងខ្វះខាតព័ត៌មានជាពិសេសព័ត៌មានពីខាងក្រសួងបរិស្ថាននិងអាជ្ញាធរជាតិដោះស្រាយវិវាទដីធ្លីលោកបញ្ជាក់ថាក្រសួងបរិស្ថាននិងក្រសួងកសិកម្មបានសហការជាមួយអង្គភាពពាក់ព័ន្ធផ្សេងទៀតអនុវត្តបទបញ្ជាលេខ01របស់រាជរដ្ឋាភិបាលចោះដោះស្រាយទំនាស់និងវាស់វែងផ្ដល់បានកម្មសិទ្ធិជូនពលរដ្ឋជាបន្តបន្ទាប់របាយការណ៍ស្រាវជ្រាវនេះគឺជារបាយការណ៍អំពីស្ថានភាពសម្បទានដីសេដ្ឋកិច្ចឆ្នាំ2015មិនមែនស្ថានភាពឆ្នាំ2016នោះទេលោកតឹកវណ្ណារាបញ្ជាក់ថារបាយការណ៍នេះមានភាពរឹងមាំអាចគួរឲ្យទុកចិត្តបានដោយឡែករបាយការណ៍វិភាគស្ថិតិសម្បទានដីសេដ្ឋកិច្ចនៅកម្ពុជាសម្រាប់ឆ្នាំ2016វិញនឹងត្រូវចេញផ្សាយនៅដើមឆ្នាំ2017ខាងមុខការសិក្សាស្រាវជ្រាវបង្ហាញថារដ្ឋាភិបាលបានផ្ដល់ដីសម្បទានសេដ្ឋកិច្ចជាង 1,500,000 ហិកតាទៅឲ្យក្រុមហ៊ុនជិត300ក្រុមហ៊ុនដើម្បីវិនិយោគទៅលើដំណាំកៅស៊ូដំឡូងមីអាកាសយ៉ាអំពៅនិងដំណាំកសិឧស្សាហកម្មផ្សេងទៀតដីសម្បទានសេដ្ឋកិច្ចទាំងនោះលាតសន្ធឹងលើផ្ទៃដីនៃខេត្តចំនួន18ហើយខេត្តដែលមានទំហំសម្បទានដីសេដ្ឋកិច្ចច្រើនជាងគេគឺខេត្តក្រចេះនិងខេត្តពោធិ៍សាត់ដែលខេត្តនីមួយៗមានដីសម្បទានសេដ្ឋកិច្ចដល់ទៅជាង 200,000 ហិកតាទោះបីជាយ៉ាងណារបាយការណ៍បង្ហាញថារដ្ឋាភិបាលបានកាត់បន្ថយទំហំផ្ទៃដីសម្បទានសេដ្ឋកិច្ចជាង 200,000 ហិកតាពីក្រុមហ៊ុនចំនួន78ហើយក្រៅពីនេះមានក្រុមហ៊ុនជាង20ផ្សេងទៀតត្រូវបានរដ្ឋាភិបាលសម្រេចដកហូតសិទ្ធិវិនិយោគតែម្ដងខ្ញុំយ៉ងច័ន្ទតារាទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញបាទលោកនាងជាទីមេត្រីក្រុមគ្រួសារអ្នកជាប់ឃុំនៅពន្ធនាគារខេត្តកំពង់ចាមចោទប្រកាន់មន្ត្រីពន្ធនាគារថាបានវាយដំសមាជិកគ្រួសាររបស់ពួកគេដែលជាប់ឃុំឃាំងបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងររហូតដល់សន្លប់បាត់ស្មារតីអ្នកជាប់ឃុំនៅពន្ធនាគារ2នាក់ដែលត្រូវបានបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យចោទថាមន្ត្រីពន្ធនាគារបានវាយធ្វើបាបពួកគេកាលពីថ្ងៃទី25ខែឧសភាក៏ប៉ុន្តែប្រធានពន្ធនាគារខេត្តកំពង់ចាមចរានចោលការចោទប្រកាន់នេះក្រុមគ្រួសារអ្នកជាប់ឃុំលើកហេតុផលស្រដៀងគ្នាថាមូលហេតុវាយដំគឺដោយចោទប្រកាន់ថាបានប្រើប្រាស់ទូរស័ព្ទពួកគាត់បញ្ជាក់ថាស្ថានភាពរបស់អ្នករងរបួសនៅមិនទាន់បានប្រសើរនៅឡើយដោយសារការវាយដំនោះធ្ងន់ធ្ងរពេកហើយអាចក្រំក្នុងទៀតផង
ក្រុមគ្រួសារអ្នកជាប់ឃុំអះអាងថានៅក្នុងពន្ធនាគារមួយនេះមានអំពើពុករលួយទៀតផងពួកគាត់បន្តថាប្រសិនបើមិនបានបង់ប្រាក់ជូនមន្ត្រីពន្ធនាគារទាំងនោះទេមហូបចំណីដែលបំរុងឲ្យអ្នកជាប់ឃុំនោះនឹងត្រូវគេទុកចោលតែម្ដងមិនតែប៉ុណ្ណោះអ្នកជាប់ឃុំតែងហៅទូរស័ព្ទផ្ដាំឲ្យសមាជិកក្រុមគ្រួសារនៅឯផ្ទះផ្ញើលុយឲ្យពួកគាត់ដោយមានស្ថាប័នវេលុយមួយនៅក្នុងពន្ធនាគារដើម្បីបង់ថ្លៃបន្ទប់គេងសម្ភារបំពាក់និងបង់ថ្លៃសម្ភារៈប្រើប្រាស់មួយចំនួនទៀតប្រធានពន្ធនាគារខេត្តកំពង់ចាមលោកយុនពើបដិសេធចំពោះការចោទប្រកាន់នេះលោកបញ្ជាក់ថាគ្មានឡើយសកម្មភាពវាយដំធ្វើទារុណកម្មអ្នកទោសក៏ប៉ុន្តែអាចមានករណីខ្លះដោយសារអ្នកជាប់ឃុំវាយគ្នាទៅវិញទៅមកប៉ុណ្ណោះលោកថាគ្មានមន្ត្រីណាម្នាក់តម្រូវឲ្យយកប្រាក់ពីសាច់ញាតិអ្នកជាប់ឃុំខណៈពួកគេចូលទៅសួរសុខទុក្ខអ្នកទាំងនោះឡើយក៏ប៉ុន្តែអាចមានសាច់ញាតិអ្នកជាប់ឃុំខ្លះឲ្យប្រាក់តិចតួចទៅមន្ត្រីពន្ធនាគារដោយទឹកចិត្តប៉ុណ្ណោះបាទលោកនាងជីទីមេត្រីអ្នកបណ្ដាក់ទុនលើការចិញ្ចឹមជ្រូកនៅកម្ពុជាឲ្យដឹងថាក្នុងមួយឆ្នាំមួយឆ្នាំកម្ពុជាបានចំណាយទៅលើការនាំចូលជ្រូកសាច់ប្រមាណជាង400រៀលដុល្លារសហរដ្ឋអាមេរិកពីក្រៅប្រទេសដើម្បីបំពេញតម្រូវការនៅក្នុងស្រុកអគ្គនាយកក្រុមហ៊ុនម៉ុងរទ្ធីគ្រុបនិងជាប្រធានក្រុមការងារផ្នែកកសិកម្មនិងកសិឧស្សាហកម្មផ្នែកឯកជនលោកម៉ុងរទ្ធីមានប្រសាសន៍ថាជ្រូកសាច់ដែលនាំចូលមកកាន់ប្រទេសកម្ពុជាកន្លងមកភាគច្រើនគឺមកពីប្រទេសវៀតណាមនិងមកពីប្រទេសថៃលោកក៏ឲ្យដឹងដែរថាជ្រូកដែលនាំចូលទាំងនោះវាមិនត្រឹមតែបន្តគំរាមកំហែងដល់ការរីកលូតលាស់វិស័យកសិកម្មនៅកម្ពុជាប៉ុណ្ណោះទេក៏ប៉ុន្តែវាក៏បានគំរាមកំហែងដល់សុខភាពនិងសេដ្ឋកិច្ចជាតិខ្លាំងផងដែរព្រោះភាគច្រើនអាជ្ញាធរមិនបានពិនិត្យគុណភាពជ្រូកទាំងនោះឲ្យបានត្រឹមត្រូវនៅឡើយលោកម៉ុងរទ្ធីអះអាងថាទោះបីជាកម្ពុជាមានបច្ចេកទេសចិញ្ចឹមជ្រូកក៏ប៉ុន្តែការចិញ្ចឹមនៅមិនទាន់ទូលំទូលាយនៅឡើយដោយហេតុនេះលោកថាអ្នកវិនិយោគត្រូវពឹងផ្អែកលើដើមទុនប្រមាណ 1,000 លានដុល្លារសហរដ្ឋអាមេរិកដើម្បីពង្រីកកសិដ្ឋានចិញ្ចឹមជ្រូកដើម្បីកាត់បន្ថយការនាំចូលជ្រូកពីបរទេសយើងចង់ពង្រីកទ្វេដងទៀតប៉ុន្តែអាស្រ័យទៅលើដើមទុនសំខាន់ធនាគារគេមិនសូវគ្រប់គ្រងប្រាក់កម្ចីទេការចិញ្ចឹមជ្រូកអញ្ចឹងគឺធនាគារពិបាករកធនាគារដើម្បីគ្រប់គ្រងប្រាក់កម្ចីណាបើសិនណាមានធនាគារក៏គ្រប់គ្រងប្រាក់កម្ចីយើងបរិយាកាសទៅធំបាទបាទលោកម៉ុងរទ្ធីបន្តឲ្យដឹងទៀតថាបច្ចុប្បន្នមានកសិដ្ឋានចិញ្ចឹមជ្រូកច្រើនជាងគេនៅខេត្តកំពង់ស្ពឺជ្រូកសាច់ដែលចិញ្ចឹមក្នុងកសិដ្ឋានលោកបានផ្គត់ផ្គង់ទីផ្សារក្នុងស្រុកគឺរាជធានីភ្នំពេញនិងក្រុងព្រះសីហនុប្រមាណពី300ទៅ400ក្បាលក្នុងមួយថ្ងៃបាទពីខេត្តកំពង់ចាមប្រជាកសិកររស់នៅសង្កាត់សំបូរមាសនាំគ្នាដាំបន្លែបង្ការនៅតាមគេហដ្ឋានចន្លោះដីដែលទំនេរមុខរបរនេះបានធ្វើឲ្យប្រជាពលរដ្ឋមានប្រាក់ចំណូលផ្គត់ផ្គង់គ្រួសារដោយមិនចាំបាច់ទៅធ្វើការងារឆ្ងាយពីផ្ទះបន្ថែមពីនេះពួកគាត់អាចមានបន្លែគ្រប់គ្រាន់សម្រាប់បំពេញតម្រូវការគ្រួសារដោយមិនចាំបាច់ចំណាយប្រាក់ទិញពីផ្សារហើយនឹងជាប្រភេទបន្លែមានសុវត្ថិភាពដល់សុខភាពទៀតផងសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍មួយរបស់លោកសូត្រសុខប្រាថ្នា
កសិករនៅក្រុងកំពង់ចាមរាជរាជចំពោះការប្រកបរបរដាំដំណាំបែបធម្មជាតិនៅតាមគេហដ្ឋានរបស់ពួកគាត់ដីទំនេរនៅតាមភូមិម្ចាស់ដីតែងយកទៅដាំបន្លែផ្សេងៗមិនឲ្យទំនេរដីឡើយរួមមានបន្លែស្ពៃចង្កឹះស្ពៃក្រញ៉ាញ់ស្ពៃតឿស្ពៃខ្មៅជាដើមបន្ថែមពីនេះមានត្រកួនផ្ទីសាឡាត់ត្រប់ពីព្រោះកសិករត្រូវដាំផ្លាស់ប្តូរបន្លែជាប្រចាំដើម្បីធានាការបង្កបង្កើនផលបន្លែកាន់តែប្រសើរឡើងកសិករទាំងនោះលើកឡើងថាការដាំបន្លែរបស់ពួកគាត់ជាចំណែកមួយធ្វើឲ្យកម្រិតជីវភាពមានលក្ខណៈប្រសើរកសិករដាំបន្លែនៅភូមិបឹងស្នាយសង្កាត់សំបូរមាសអ្នកស្រីប៉ិនសវណ្ណមានប្រសាសន៍ថាអ្នកស្រីចាប់យកមុខរបរដាំបន្លែប្រមាណ5ឆ្នាំមកហើយនៅលើទំហំផ្ទៃដីជិត1ហិកតាបច្ចុប្បន្នក្រុមគ្រួសារគាត់ដាំបន្លែស្ពៃហើយកាត់លក់ឲ្យម៉ួយនៅក្នុងភូមិជារៀងរាល់ថ្ងៃដោយក្នុងមួយថ្ងៃអ្នកស្រីកាត់លក់ឲ្យគេចន្លោះពី20ទៅ50គីឡូក្រាមឬលើសពីនេះគឺអាស្រ័យទៅលើតម្រូវការរបស់អ្នកទិញចាចង្អែបងប្អូនទាំងអស់គ្នានឹងមានដីច្រើនកុំទុកចោលនំនេះជួយដាំម៉េងគោដាំអ្វីផ្សេងៗតាដែលអាចបរិភោគបានហើយអាចលក់នៅទីផ្សារបានអ្នកស្រីសវណ្ណបញ្ជាក់ថាចំណូលជាមធ្យមនៅក្នុងមួយខែគ្រួសារគាត់អាចទទួលបានពី1លានរៀលទៅ3លានរៀលអ្នកស្រីបន្តថាមុខរបរដាំបន្លែគឺជួបប្រទះបញ្ហាប្រឈមខ្លះៗដោយជាសត្វល្អិតចង្រៃស៊ីបន្លែនៅរដូវភ្លៀងម្យ៉ាងភ្លៀងធ្លាក់ច្រើនធ្វើឲ្យបន្លែរលួយគល់ដែលទៀមទាឲ្យកសិករមើលថែទាំឲ្យបានដិតដល់ចំណែកផលវិជ្ជមានវិញអ្នកស្រីថាមុខរបរនេះធ្វើឲ្យគាត់មានប្រាក់ចំណូលប្រចាំថ្ងៃដើម្បីផ្គត់ផ្គង់ជីវភាពក្រុមគ្រួសារដោយមិនចាំបាច់ទៅធ្វើការងារឆ្ងាយពីផ្ទះនិងមានបន្លែសម្រាប់បរិភោគដោយមិនចាំបាច់ចំណាយប្រាក់ទិញពីខាងក្រៅហើយធានាសុវត្ថិភាពទៀតផងស្របគ្នានេះអ្នកស្រីចង់ឲ្យប្រជាពលរដ្ឋជួយគាំទ្រផលិតផលរបស់ខ្មែរពីព្រោះជាការលើកទឹកចិត្តដល់ការផលិតរបស់ពួកគាត់ស្រដៀងគ្នានេះកសិករដាំបន្លែនឹងជាអ្នកទទួលទិញបន្លែពីប្រជាពលរដ្ឋនៅក្នុងភូមិដើម្បីយកទៅលក់បន្តលោកខៀវសឿនមានប្រសាសន៍ថាលោកប្រកបមុខរបរនេះតាំងពីក្រោយរបបខ្មែរក្រហមមកកសិករដែលមានតែមុខរបរដាំបន្លែបញ្ជាក់ថាមុខរបរនេះបានជួយគ្រួសារនិងឧបត្ថម្ភការសិក្សារបស់កូនកូនក្នុងការដាំដុះទាំងនោះពួកគាត់ប្រើប្រាស់ជីធម្មជាតិស្ទើរតែទាំងស្រុងរួមមានជីកំប៉ុស្តជីលាមកសត្វផេះនិងជីសរីរាង្គទោះបីជាបែបនេះក្តីកសិករត្រូវជួបប្រទះការប្រកួតប្រជែងទីផ្សារជាមួយបន្លែនាំចូលពីប្រទេសជិតខាងដូចជាប្រទេសវៀតណាមបន្លែនាំចូលគឺគេលក់តម្លៃថោកជាងបន្លែក្នុងស្រុកហើយគុណភាពអាចរក្សាទុកបានយូរដោយសារឥទ្ធិពលថ្នាំជាតិគីមីនោះធ្វើឲ្យកសិករមួយចំនួនដែលខិតខំផលិតបន្លែបែបធម្មជាតិពិបាកប្រកួតប្រជែងជាមួយគេខេត្តកំពង់ចាមបច្ចុប្បន្នមានផ្ទៃដីដាំបន្លែជាលក្ខណៈគ្រួសារនិងសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកមានប្រមាណ2000ទៅ3000ហិកតាក្នុងនោះមាននៅតាមស្រុកនិងក្រុងមួយចំនួនដូចជាក្រុងកំពង់ចាមស្រុកស្រីសន្ធរស្រុកកំពង់សៀមស្រុកកងមាសស្រុកកោះសត្តិននិងស្រុកចំការលើជាដើមប្រធានមន្ត្រីកសិកម្មខេត្តកំពង់ចាមលោកកឹមសាវឿនគ្រប់គ្រងចំពោះការខិតខំដាំបន្លែដើម្បីផ្គត់ផ្គង់ជីវភាពរបស់ប្រជាកសិករទាំងនោះលោកបញ្ជាក់ថានៅខេត្តកំពង់ចាមការនាំបន្លែចូលគឺមានតិចតួចបំផុតពីព្រោះតម្រូវការផលិតនៅក្នុងស្រុកគឺគ្រប់គ្រាន់ទៅហើយអាជ្ញាធរបានជំរុញការដាំបន្លែជាលក្ខណៈគ្រួសារឬការដាំបន្លែបែបកសិករឲ្យទៅជាការដាំបន្លែបែបទីផ្សារសហគ្រាសទៀតផងមិនតែប៉ុណ្ណោះខាងមន្ត្រីកសិកម្មមានយន្តការបង្កើតឲ្យមានបន្លែបែបសុវត្ថិភាពឬផលិតផលកសិកម្មសុវត្ថិភាពដោយមានបិទផ្លាកសញ្ញាសម្គាល់ឬ sticker នៅលើផលិតផលកសិកម្មដែលកសិករផលិតបានដើម្បីជាការកាត់បន្ថយការប្រើប្រាស់បន្លែមានសារធាតុគីមីដែលធានាបាននូវសុខុមាលភាពជូនប្រជាពលរដ្ឋគម្រោងនេះលោកថានឹងចាប់ដំណើរការនៅក្នុងពេលឆាប់ខាងមុខ
នាយកប្រតិបត្តិមជ្ឈមណ្ឌលសិក្សានិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាសេដាកលោកសំវិទូមើលឃើញថាមានចំណុចល្អ2យ៉ាងរបស់កសិករដែលនាំគ្នាដាំបន្លែដោយខ្លួនឯងទី1ពួកគាត់អាចបរិភោគបន្លែដែលទុកចិនពលជាប្រភេទបន្លែដែលមិនមានសារធាតុគីមីទី2ទៀតកសិករអាចរកប្រាក់ចំណូលប្រចាំថ្ងៃបានឆ្លើយតបបញ្ហាប្រឈមរបស់កសិករដូចជាមានករណីសត្វល្អិតស៊ីបន្លែជាដើមនោះលោកសំវិទូបញ្ជាក់ថាកសិករត្រូវដាំបន្លែឬដំណាំតាមរដូវកាលហើយដាំចម្រុះគ្នាលើពីនេះទៀតកសិករត្រូវស្វែងយល់អំពីថ្នាំសម្រាប់សត្វល្អិតឬបណ្ដេញសត្វចង្រៃទាំងនោះដោយផ្សំឡើងពីធម្មជាតិពីព្រោះវាអាចបង្កើតសារធាតុចិញ្ចឹមដល់ដីម្យ៉ាងមិនបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពទៀតផងខ្ញុំបាទសូមសុខប្រាថ្នាទូរទស្សន៍ហាស៊ីសេរីរីកាពីភូមិបងស្នាយសង្កាត់សំបូរមាសក្រុងកំពង់ចាមបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារនៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រករបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា